នេះអាគីយ៉ាបងប្អូនអាគីយ៉ានេះគឺបានចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកនៅអង្ការយូណេស្កូហើយហើយក 𝐞 ចក់របស់វាគឺថាបែកខ្ទេចអញ្ចឹងបងប្អូនណាអស់ហ្មងក 𝐞 ចក់ពេលដែលធ្លាក់ហ្មងគូថាថ្មក៏នៅចម្រឹងដៃក៏នៅវា high quality ហ្មងអាគីយ៉ាគេសង់សង់ដោយមានគុណភាពមែនតែនហ្មងមនុស្សក៏ស្លាប់ស្អីក៏ឆេះប៉ុន្តែអាគីយ៉ានៅឈោះឆ្កឹងអញ្ចឹងគឺវាអត់ទៅណាហើយរងជួយដៃនៅជប៉ុនច្រើនដងក៏អត់រលំដែរបងប្អូន គេទុកឲ្យថ្មកាតិចថ្មកាតិចអីគឺទុកនៅដដែលគេរក្សារូបភាពអគីនឹងទាំងមូលដំបីទុកជាការចងចាំដល់អ្នកស្លាប់នៅតំបន់ហៅភៀវទិសចរជំនាញភពលោកគឺហោះមកប្រទេសជប៉ុនគឺមកមើលអគីនឹងឯងចា៎ទិសភាពស្អាតណាបងប្អូនមានស្ទឹងមានអីហើយអគីនឹងនៅកណ្ដាលក្រុងតែម្ដងហើយចិត្តសន្តាគារដែលខ្ញុំស្នាក់នៅដល់តែម្ល៉េះដល់ ជម្រាបសួរបងប្អូនមេមាញបងប្អូនខ្ញុំៗទាំងអស់គ្នាចាថ្ងៃនេះខ្ញុំសូមបង្ហាញភីបន្តនៃដំណើរបស់ក្រុមគ្រួសារខ្ញុំឆ្ពោះមកកាន់ទីក្រុងហ៊ីរ៉ូស៊ីម៉ាចាគួរដាវគឺមកមើលកន្លែងដាក់អាមេរិកទម្លាក់គ្រាប់បែកប៉ារម៉ានូមកលើប្រទេសជប៉ុនចាដោយបងប្អូនបានជ្រាបស្រាប់ហើយគ្រាប់បែកប៉ារម៉ានូមួយគ្រាប់ត្រូវបានទម្លាក់មកលើប្រទេសជប៉ុនដើម្បីបញ្ចប់សង្គ្រាមលោកលើកទី2 ចាគឺនៅថ្ងៃទី6ខែសីហាឆ្នាំ1945ចាកាលណឹងគឺអាមេរិកទម្លាក់ចំកណ្ដាលទីក្រុងទីប្រជុំជនហើយមានអ្នកស្លាប់សរុបទាំងអស់នៅក្នុងឆ្នាំដដែលនឹងគេបូកសរុបគឺ140000អ្នកជាបុគ្គលស៊ីវិលធម្មតាមិនមែនជាតាហានឬក៏បន្តាយតាហាននោះទេចា ហើយកន្លែងហ្នឹងគឺគឺមានផ្ទាំងថ្មឲ្យមានសុខសីអសយើងអាចគ្រប់បានគេមានដាក់ទឹកហើយនឹងផ្លាកពលឹងចា៎ហើយអាមូឡឹងគឺចំពោះជនជាតិជប៉ុនហ្នឹងគឺថាអាចដុតរបៀបថាធូបបាទចា៎ធូបរបៀបធូបផ្សៅហើយយើងដាក់ចូលទៅក្នុងកឡហ្នឹងក៏បានប៉ុន្តែយើងមិនបាច់ដុតក៏បានដែរបងប្អូនតើតើមានវិធីឯងគេធ្វើចា៎ ឥឡូវនេះខ្ញុំនាំបងប្អូនមកមើលអាគារមួយដែលគេហៅថា Hiroshima Dome Hiroshima Dome ហ្នឹងកាលពីមិនតាន់គ្របបាយប្រមាណូទម្លាក់ចាបានន័យថាមុនដែលអាមេរិកទម្លាក់គ្រាប់បាយហ្នឹងគឺអាគារហ្នឹងគឺជាអាគារអស់ឆើតឆាយជាអាគារពាណិជ្ជកម្មរបស់ទីក្រុង Hiroshima ហ្នឹងដែលមានមនុស្សធ្វើការនៅហ្នឹងហើយមនុស្សមកមកកំសាន្តនៅប្លុកហ្នឹងច្រើនចា ហើយនៅពេលដែលអាមេរិកទម្លាក់ក្របបៃផ្្លៀមនឹងគឺมันបានចំអាគានឹងតែម្ដងទីវាទម្លាក់មកប្រឆិតចាបានន័យថាក្របបៃប៉ារម៉ាណូនឹងគឺបានវាផ្ទុះនៅលើមេឃវាអាចធ្លាក់មកដៃទេបងប្អូនប៉ុន្តែចំហាយរបស់វាគឺស្រោចស្រពលើទីក្រុងហើយគេហាប់ពលឺភ្លើងឆ្វាចង់ខ្វាក់ភ្នែកអានឹងគូវដល់ឯណាឆេះផងនឹងចឹងប៉ះមនុស្សគឺខ្លោចស្លាប់ភ្លាមភ្លាមតែម្ដង ហើយប៉ះផ្ទះប្រជាជនគឺឆេះតែម្ដងប៉ុន្តែអាគានឹងវាចម្លែកជាងគេចម្លែកត្រង់ថាវាអត់ខ្លោចអត់ឆេះប៉ុន្តែវានៅសល់ឆ្អឹងសល់ថ្មបាទនេះថានៅដាក់នៅថ្មនៅឈូឆ្កឹងណាស់ប៉ុន្តែកោចវាគឺខ្ចាយអស់រលិងបែកកោចខ្ចាយអស់ហើយមនុស្សស្លាប់ពេញអាគាទាំងអស់អានឹងជាភាពអស្ចារ្យជាងឲ្យបានគេរក្សាទុកអាគានឹងគឺជាដោយថាវត្ថុអនុស្សាវរីយ៍ ໃນສົງຄາມໂລກលើກទី2ចாໃຫ້ປະຊາຊົນទូទាំងស្កលលោកហ្នឹងគ្រប់ទិសទីគេហោះមកគឺគេហោះមកមើលអាគីនេះហ្នឹងឯងបងប្អូនឃើញទេអាគីហ្នឹងមមមកដល់ឥឡូវហ្នឹងគឺបើយើងរាប់ពីឆ្នាំ1945មកដល់ឥឡូវហ្នឹងវា70ឆ្នាំជាងហើយបងប្អូន70ឆ្នាំជាងហើយនេះអាគីហ្នឹងរូបថតអាគីហ្នឹងការមិនទាន់ខូចខាតចានេះគឺ ជារូបថតមួយទៀតណាអាគានឹងត្រូវបានបំផ្លាញផ្ទះប្រជាជនគូឆេះរៀបដល់ដីទៅជាខ្ជុំចំណែកអាគានឹងគឺនៅឈោតដដែលបងប្អូនតកតនឹងក្របបៃតប្រមាណោបងប្អូនខ្លះក៏ច្រឡំស្មានទៅក្របបៃតនោះធ្លាក់មកវាចូលទៅក្នុងដីជាដៅអីចឹងណាអត់ទេអត់មានដៅអត់មានរូងអីទេចាគឺក្របបៃតប្រមាណោទំនិះមកគឺវាផ្ទុះឆេះនៅលើអាកាសណាបងប្អូន វាខ្ជិបផ្ទុះនៅលើអាកាសមករອບពីកន្លែងដែលចំណុចដែលវាផ្ទុះមកដល់ដីគឺ600ម៉ែត្រជាងក្លះកលួនៅលើទីក្រុងវាផ្ទុះនៅហ្នឹងបន្តិចចំហាយនិងពលឺឆ្វាយរបស់វាគឺកំទេចទីក្រុងដើមមូលហើយពេលដែលធ្លាក់ក្របបែកហ្នឹងមកគឺនៅចំស្ពានឯនោះទេនៅកន្លែងប្លុកស្ពាននោះបងប្អូនក៏បន្តែអាគីហ្នឹងគឺនៅប្រឆិតទេ ពីទីតាំងដែលគ្របបៃតងប៉ារម៉ាណូគេហៅសេន տր លមកដល់អាគាហ្នឹងគឺហូច60ម៉ែបងប្អូនអាគាហ្នឹងគឺអត់នៅចំគ្របបៃតងប៉ារម៉ាណូទេប៉ុន្តែវាទទួលអពលឺហ្នឹងចាអាកម្មរស្មីប៉ារម៉ាណូហ្នឹងហើយយើងបង្ហាញបងប្អូននេះគឺជាកលលៃនៅគេអឺដាក់រូប album រូបថតឲ្យមានពរនីអីផ្សេងផ្សេងនិយាយអំពីប្រវត្តិសង្គ្រាមអីចឹងទៅឲ្យអំពីអ្នករស់រៀនគ្រោះផ្សេងផ្សេងអញ្ចឹងនេះគឺជាកាលែងដែលអ្នកដែលរស់រៀនមានជីវិតគាត់មកប្រាប់យើងចាអញ្ចឹងតិចទៀតបងប្អូននឹងឃើញលោកពូម្នាក់គាត់នឹងមកបញ្យល់ប្រាប់ខ្ញុំគាត់ជាអ្នកដែលរស់រៀនមានជីវិតក្រោយសង្គ្រាមលោកលើកទី2ហ្នឹងគឺអ្នកដែលរស់រៀនមានជីវិតពីការទម្លាក់គ្រាប់បែកបារម៉ាណូហ្នឹង ហើយស <-falling> <-falling> ុពោដែលគេដាក់នឹងនៅលើនឹងណាបងប្អូនគឺមានភាសាអង់គ្លេសភាសាបារាំងប៊ែលស៊ិកអេស្ប៉ាញរុស្ស៊ីចាភាសាជប៉ុនជា album album ហើយគាត់ជាអ្នកចងក្រងដែលមានសហការគ្នាជាមួយឆ្លាក្រងមួយអីចឹងណាបងប្អូនណាហើយនេះខ្ញុំអង្គុយបើកមើលឯកសារជាភាសាអង់គ្លេសពួកឯកសារភាសាបារាំងភាសារុស្ស៊ីខ្ញុំអត់ចេះមើលទេខ្ញុំពុំមើលអ្នករស់រៀនមានជីវិត ដ oi សាសង្គ្រាមនឹងគឺមានច្រើនដែលគាត់ដើរកវ៉ាល់ៗជុំវិញនឹងគាត់ដូចជាធួកាយអញ្ចឹងបន្តែក៏អត់យល់លុយទេបើយើងជួបគាត់យើងសុំគាត់គាត់នឹងនិយាយប្រាប់យើងនេះគាត់មកដល់ហើយហើយគាត់និយាយគាត់ជួខ្ញុំថាមកពីណាខ្ញុំថាមកពីកម្ពុជាអូគាត់ថាកម្ពុជាមកបាន2នាក់ហើយចាឆ្នាំនេះមកពី2នាក់ហើយអញ្ចឹងខ្ញុំម្នាក់ទៀតនឹងគឺជាអ្នកទី3គាត់មានខត្តត្រាទៀតគាត់ថា ប្រាំងមកមួយណែអាមេរិកមកមួយណែមកជួបគាត់និយាយជាមួយគាត់អញ្ចឹងនិយាយអញ្ចឹងឥឡូវគាត់បញ្យុលគាត់ធម្មតារបស់គាត់នេះម្ដាយរបស់គាត់ណាម្ដាយរបស់គាត់នឹងគឺមានផ្ទៃពោះចាគាត់នឹងនៅក្នុងពោះម្ដាយគាត់ក្រោយក្រោយបៃតបរមាណូធ្លាក់នឹងគឺម្ដាយគាត់ក៏ជាជនរងគ្រោះដែរប៉ុន្តែ ក្រោយមួយសប្តាហ៍មកគឺគាត់ឆ្លងគាត់សម្រាលម្ដាយគាត់សម្រាលបានជាគាត់នឹងឯងហើយរឿងរ៉ាវទាំងអស់គឺម្ដាយគាត់ជាអ្នកប្រាប់ទាំងអស់ពីទូចក្រូចឆ្មាមករឿងរ៉ាវទាំងអស់ហ្នឹងគឺគាត់ស្ដាប់រហូតអញ្ចឹងហើយឥឡូវម្ដាយក៏បានចែកឋានហើយគាត់បន្តបេសកកម្មក្នុងការក្នុងការពន្យល់ភ្នៀវតិសចោចាអំពីព្រឹត្តិការណ៍ដែលបានកើតឡើងនៅឆ្នាំ1945នៅពេលដែលគ្រាប់បែកបរមាណូបានទម្លាក់ មកទីកន្លែងហ្នឹងក៏ថាអ្នកដែលរស់រៀនមានជីវិតក្រហើយគ្របបាយបរិមាណណូហ្នឹងគឺគេមានការមានសុខភាពមានបានពិសេសចាហើយអ្នកដែលដោយរងគ្រោះហ្នឹងគឺអ្នកខ្លះគឺស្លាប់នៅថ្ងៃហ្នឹងចាអ្នកខ្លះគឺថាពីបីថ្ងៃក្រោយស្លាប់វេទនាសាច់ឈាមអីហ្នឹងស្បែកអែលេះរួយអញ្ចឹងទៅហើយអ្នកខ្លះទៀតគឺពីបីខែក្រោយហូតដល់អ្នកខ្លះរាប់ឆ្នាំ ច yeah. ាបន្តគាត់ប្រាប់ច្បាស់គឺនៅក្នុងឆ្នាំនឹងឆ្នាំ1245ហ្នឹងគេបូកសរុបអ្នកដែលស្លាប់ថ្ងៃដែលទម្លាក់របបៃរហូតដល់ចុងឆ្នាំហ្នឹងគឺមានចំនួន140000នាក់140000នាក់ហ្នឹងមិនមែនមានតែជនជាតិជប៉ុនទេដោយសារតែប្លុកហ្នឹងគឺជាប្លុក business ប្លុកពាណិជ្ជកម្មកលែងទីក្រុងចឹងមានជនជាតិកូរ៉េនេះកូរ៉េហ្នឹង20000នាក់ មានអាមេរិកជនជាតិអាមេរិកមានជនជាតិកូរ៉េមានជនជាតិជប៉ុនដែលជាជនរងគ្រោះអ្នកស្ឆ្លាស់គឺរស់រៀនមានជីវិតដែរប៉ុន្តែនៅខ្លួនហ្នឹងគឺកើតជំងឺមហារីករំរាយត្រូវព្យាបាលជាប់រហូតចាគាត់និយាយថាអ្នកដែលស្លាប់ហ្នឹងគឺត្រូវបានអាមេរិកចាប្រមូលយកម្លែងដែលគេហៅថាអ្វិកចា កលែងដែលប៉ះពាល់ដល់ជីវសាសកម្មរបស់គ្រាប់បាយប៉ាម៉ាណូនោះគឺគាត់បានយកវះកាត់យកទីតាំងនៅរាងកាយហ្នឹងយកទៅពិសោតទៅសហរដ្ឋអាមេរិកនេះអ្នកខ្លះគឺឱ្យលួយចឹងស្បែកគាត់ថាអញ្ចឹងអាលួយលឺស្មាលឺខ្នងលឺដៃគឺឱ្យលួយត្បៅអញ្ចឹងហើយក្មេងស្រីម្នាក់នេះគឺលេឈ្មោះសាដាកូសាសគីចា គាត់កើតនៅឆ្នាំ1943នៅថ្ងៃទី7ខែមករាហើយគាត់ស្លាប់នៅឆ្នាំ1955ពេលដែលគាត់បាយប្រមាណនោះធ្លាក់នៅទីក្រុងហ៊ីរ៉ូស៊ីម៉ាហ្នឹងគាត់ក៏ជីវជនរងគ្រោះដែរគាត់អាយុលើតតែ2ឆ្នាំចាហើយក្មេងស្រីហ្នឹងល្បីណាស់ដោយសារតែគាត់មុនគាត់ស្លាប់ហ្នឹងគឺគាត់មានប័ណ្ណរូបចាប់ចាប់កដាស់ចំនួន1000រូប ចាហើយគាត់ស្លាប់នៅមន្ទីរពេទ្យកាកបាទកំហ ோம் របស់ជប៉ុននិយាយទៅគាត់ដឹងខ្លួនគាត់អត់អាចយល់ណាប៉ុន្តែគាត់បួងសួងសុំសន្តិភាពបានន័យថាចាប់ក្រដាស់របស់ប្រទេសជប៉ុនដំណាងឲ្យសន្តិភាពចាគាត់អត់ចង់ឲ្យមានសង្គ្រាមគាត់បួងសួងឲ្យរឿងរាវរបស់គាត់ទៅបានចុះគ្រប់សាសព័ត៌មានទាំងអស់ទាំង សាព័មជាភាសាអង់គ្លេសនិងឯកសារជាភាសាជប៉ុនណាហើយក្នុងវិគីប៉េឌីយ៉ាក៏មានដែរបងប្អូនហើយគ្រឿងក្នុងរបស់គាត់ត្រូវបានគេប្រមូលយកទៅពិសោធន៍ដែរអាមេរិកកាំងយកទៅសហរដ្ឋអាមេរិកយកទៅវិសោធន៍នេះអាគីបងប្អូនអាគីនេះគឺបានចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌភពលោកនៅអង្គការយូណេស្កូហើយហើយក 𝐞 ចក់របស់វាគឺថាបែកខ្ទេចអញ្ចឹងបងប្អូនណាអស់ mong ក 𝐞 ចក់ពេលដែលធ្លាក់ mong គូថាថ្មក៏នៅចម្រឹងដែរក៏នៅវា high quality ហ្មង អាគៀនគេសង់សង់ឲ្យមានគុណភាពមែនតែនហ្មងមនុស្សក៏ស្លាប់ស្អីក៏ឆេះប៉ុន្តែអាគៀននៅឈោះឆ្កឹងអញ្ចឹងគឺវាអត់ទៅណាហើយរំជួយដីនៅជប៉ុនច្នោដងក៏អត់រលំដែរបងប្អូនគេទុកឲ្យថ្មកាតិចថ្មកាតិចអីគឺទុកនៅដដែលគេរក្សារូបភាពអាគៀននឹងទាំងមូលដំបីទុកជាការចងចាំដល់អ្នកស្លាប់នៅតំបន់ហៅភ្នียวទិសចរជំនវិញភពលោកគឺហោះមកប្រទេសជប៉ុនគឺមកមើលអាគៀននឹងឯង ចាតេស្តភាពស្អាតណាបងប្អូនមានស្ទឹងមានអីហើយអាគីហ្នឹងគឺកដាក្រុងតែម្ដងហើយចិត្តសន្ត្រការដែលខ្ញុំស្នាក់នៅដើរតាមផ្លែដល់ចាបងប្អូនណាចង់មកលេងជប៉ុនមកមើលអាគីហ្នឹងមកនេះខ្ញុំស៊ូមឲ្យបងប្អូនមើលឃើញណាបងប្អូនប្រេះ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 ជាងស្នាមអាគីមានមនុស្សជាច្រើនណាស់មកបងប្អូនជនជាតិជប៉ុនជនជាតិអឺរ៉ុបជនជាតិអាស៊ីឯងមកហូហាយរហូត ចាបងប្អូនវីដេអូនេះក៏ដល់ទីបញ្ចប់ដែរខ្ញុំអរគុណបងប្អូនច្រើនសម្រាប់ការតាមដានទស្សនាសង្ឃឹមជួបបងប្អូននៅវីដេអូក្រោយៗទៀតចាកំភ lecht ណាម្នាក់ណាដែលមិនទាន់ចុចតាមដានចុច follow Facebook page សំខាន់ឯកខ្ញុំសូមចុចម្នាក់មួយចាអរគុណច្រើន